OK បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកសម្រាយត្រួសត្រាសក្នុងការកាត់ YouTube Channel Banner បងប្អូនប្រហែលជាស្គាល់ហើយអាខាងក្រោយអាកន្លែង cover ខាងក្រោយនៃ channel របស់យើងហ្នឹងមិនមានណាកន្លែង channel banner រូបភាពហ៎ចឹងផងថ្ងៃនេះផងដែរខ្ញុំមកសម្រាយឲ្យត្រួសត្រាសដោយសារខ្ញុំអត់បានថតវីដេអូពេញទេរបៀបកាត់ហ្នឹងខ្ញុំថតបានតែមួយកណាត់ ចឹងមានតែសម្រាយមួយកណាត់ហ្នឹងឲ្យបងប្អូនមើលសិនបើថាបើវាមើលទៅវាអាចគូសមអាចទទួលយកបានហើយ comment នៅខាងក្រោមមកចាំវីដេអូក្រោយខ្ញុំនឹងធ្វើវីដេអូពេញតែម្ដងតាំងពីរបៀប download រូបយកមកកាត់ធ្វើមកចប់តែម្ដងកាត់ឲ្យបានស្អាតធ្វើយ៉ាងណាឲ្យវាតាក់ទាញកាត់ឲ្យស្អាតឲ្យរូបភាពច្បាស់ ហើយមើលទៅឲ្យលយឲ្យគេមើលមកចាប់អារម្មណ៍ channel របស់យើងចឹងបើបងប្អូនចាប់អារម្មណ៍អ្វីដែលខ្ញុំកាត់ហ្នឹងកុំភ្លេច comment នៅខាងក្រោមមកវីដេអូក្រោយខ្ញុំនឹងធ្វើឲ្យពេញតែម្ដងឥឡូវនេះខ្ញុំកំពុងរៀបចំហើយស្ដាយមែនតើខ្ញុំថាថតវីដេអូហ្នឹងឲ្យពេញតាំងពីដើមតែខ្ញុំអត់បាន record ហ៎ដល់ពេលចឹងទៅខ្ញុំថតបានបានបន្តិច ចឹងវីដេអូនេះបងប្អូនមើលលេងលេងសិនបើថាអាចជាទទួលយកបានកុំភ្លេច comment ខាងក្រោមចាំវីដេអូក្រោយខ្ញុំនឹងប្រាប់របៀបកាត់ឲ្យស្អាត100%កាត់លើទូរស័ព្ទដៃអ្នកទាំងអស់គ្នាមិនមែនលើកុំព្យូទ័រអីទេខ្ញុំកាត់លើទូរស័ព្ទដៃសុទ្ធហើយបើបងប្អូនពេញចិត្តវីដេអូនេះកុំភ្លេចជួយចុច Subscribe និងបើកសញ្ញាកណ្ដឹងម្នាក់មួយផង ឥឡូវនេះខ្ញុំកំពុងអាស្រ័យហើយឃើញថាកម្មវិធីនេះវាស្រួលកាត់មែនទែនមានកម្រិតច្បាស់ល្អទៀតយើងកាត់តាមដែលយើងស្រឡាញ់មកយើងចង់ថែមអីថែមអីយើងថែមតាមចិត្តយើងមកវាស្រួលមែនទែនបាទហើយក៏អរគុណបងប្អូនដែលទស្សនាវីដេអូនេះបើបងប្អូនចង់បានបែបនេះ កុំភ្លេច comment មកខ្ញុំនឹងចេញវីដេអូក្រោយកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងអរគុណបងប្អូន bye bye.